កជនទស្សនាទឹកទី1កីឡាករកម្ពុជាបច្ចុប្បន្ននេះសុភីអតីតឡុងសុភីបង្គោលក្រហមថាកៅបង្គោលខៀវកីឡាករថៃមកលើកទី1យើងមិនទាន់ដឹងសមត្ថភាពទេដូចមិញកីឡាករថៃឡាហ្វាន់ឡនណាស់បាទខ្ញុំសរសើរបច្ចេកទេសសរសើរសពទូនល្អហើយឆន្ទៈខ្ពស់ក្នុងការវាយតែធ្វើម៉េចគាត់ផ្លាត់បាទចូលរួមសោកស្ដាយសង្ឃឹមថាជួបលើកក្រោយយើងនឹងមានឱកាសសងសឹកប្រឹងប្រែងប្រខាត់បន្តឥឡូវយើងមកមើលនេះសុភីនិងថាកៅយេណែកណាប់ដៃសុភីកណាប់ដៃថាកៅវាយចេញមកវិញខាវឆ្វេងម្ដាយចូលដងខ្លួននេះសុភីຕົកក្រោមមកជើងទៅលើនេះសុភីនេះសុភីដើរចូលកែងថាកៅចង្គង់នេះសុភីថាកៅយកជើងផ្ទាស់កណាប់ដៃនេះសុភីរុញចេញធាក់ស្ដាំទៅលើថាកៅគេចផុតណែផាកៅខៅស្ដាំរុលស្ដាំម្ដាយទៀតទៅលើនីសុភីគីឡូ69ណាម្ដាយម្ដាយចេញរាប់សិបគីឡូប្រហែលអាចបានទេຕົកក្រោមមកជើងទៅលើនីសុភីនីសុភីຕົកក្រោមចូលចាប់បោះចង្គង់វែងមួយចង្គង់ទៅលើផាកៅផាកៅម៉ាត់ឆ្វេងម្ដាយទៅលើដងខ្លួននីសុភីនីសុភីម៉ាត់ស្ដាំម្ដាយវិញទៅលើផាកៅហើយស្ដាំចាប់ជើងបានកាត់ចន្ទុលដួលទេមិនដួលទេបន្តការប្រកួតភាក់ស្ដាំមួយជើងទៅលើផាកៅផាកៅຕົកក្រោមកលើនីសុភីខៅស្ដាំគាត់ឆ្វេងចង្គង់វែងនីសុភីកែងនីសុភីកាច់ត្រីបនេះຕົកក្រោមមួយជើងទៅលើផាកៅຕົកកាត់ចានមួយជើងទៀតអូហូយຕົកកាត់ចានមួយជើងទៀតចូលចាប់ចង្គង់នីសុភីកែងថាកៅធាក់ដោះខ្លួននីសុភីណែហនុមានទំលុះភ្នំមួយជើងហើយមួយជើងទៀតញាក់ធាក់ស្រាំចូលចាប់ថាកៅរុញនីសុភីចេញនីសុភីធាក់ថាកៅចាប់ជើងបានកាច់ចន្ទុលអោបត្រីបជុំគុំនីសុភីត្រីបជាប់ហើយឱកាសជុំគុំនីសុភីបានមួយជុំគុំអញ្ញាក្រាលបបែកបន្តការប្រកួតតងុនធុនប៉ាន់ប៉ាន់គ្នាចេះអូមួយជើងចូលកណ្ដាលភ្នាក់ត្រាចន្ទុលត្រមេចអំបាញ់មិញនេះណែហនុមានទំលុះភ្នំមួយជើងទៀតទៅចន្ទុលត្រមេចមួយទៀតអេយូណែតុតឆ្វេងខាងក្រោមនេះពីដាវចូលម៉ាត់ស្ដាំគាត់តុតឆ្វេងសងគាត់ស្ដាំតែងចូលចាប់កាច់ត្រីបអោប៉ះចេញរួចទេចេញជង្គង់ក៏មិនរួចកែងក៏មិនរួចអញ្ញាកណ្ដាលបំបែកមន្ទីរពេទ្យកាលម៉ែនរសាតែមានរូបព្រំឈាមនេះដូចគ្នាបាទលើទស្សនាទឹកទី2បង្គោលក្រហមកីឡាករកម្ពុជានេះសុភីធាក់ស្ដាំមួយជើងទៅលើថាកៅកីឡាករថៃធាក់មួយជើងទៀតធាក់ស្ដាំទៀតធាក់ស្ដាំថាកៅតុតឆ្វេងនេះសុភីបោះជង្គង់វែងជង្គង់វែងនេះសុភីថាកៅតុតឆ្វេងណែនីសុភីបដូរក្រាប់ដៃចូលចាប់កែងនីសុភីកែងហើយកែងទៀតកែងទៀតកែងមកវិញកែងផាកៅមកវិញកែងអូហូយបេះបាច់ច្មោះបាច់ផ្ពាល់រៀងរៀងខ្លួនគាត់ឆ្វេងមួយជើងមកលើនីសុភីនីសុភីដើរចូលចាប់ចាប់ខ្ទប់ជាប់ចាក់មួយជង្គង់ចូលកាដិតក្អមអូកាជង្គង់នេះសុភីមួយជង្គង់ទៀតចាក់ចូលកាដិតក្អមអញ្ញាក្រាលបំបែកនេះសុភីធាក់ស្ដាំធាក់ចូលចាប់ជង្គង់នេះភីកែងផាកៅណែបោះជង្គង់វែងផាកៅក៏បដូរក្តាប់ដៃត្រឡប់មកវិញណែម៉ាត់ស្ដាំរៃបោះជង្គង់វែងមើលជង្គង់ទៅលើផាកៅបោះជង្គង់វែងមើលជង្គង់ទៀតផាកៅប្រូខៅឆ្វេងបានម្ដាយខៅស្ដាំម្ដាយទៀតទៅលើកណៀកអមមីសភីនេះភីធាក់ស្ដាំផាកៅចាប់ជើងបានចូលចាប់កែងផាកៅនេះភីធាក់ស្ដាំកណ្ដាប់ដៃផាកៅអូចូលបាត់ទៅហើយ1 2 3 4ថ្ងៃនេះយូនដាក់ទាំង2ហើយបាទកម្ពុជាយើងបាទចូលមួយដៃអំបាញ់មិញកាធិកោបាទពីរដងហើយដែលខ្ញុំមើលឃើញខ្ញុំមានការប្រួយបារម្ភតាំងពីមួយដៃដំបូងម្លេះបា
ឺមួយដៃចូលកដៀតក្អមនៅកម្លាំងអាចទប់បានចូលមួយដៃទៀតយកតែម្ដងបាទឥឡូវអាញាកណ្ដាលរាប់ទៅលើនីសុភីមួយលើកទៅហើយទស្សនាការប្រកួតជាបន្តនៅក្នុងទឹកទី2ស្ដាំម្ដាយនីភីណេះឆ្វេងម្ដាយផាកៅអូឆ្វេងចូលកដៀតក្អមទៀតវ៉ាវកណ្ដាប់ដៃល្អណាស់បាទប្រាប់ខ្ញុំថាខ្លាំងចង្គង់ដល់វាយវាយកណ្ដាប់ដៃល្អចង្គង់នីសុភីកណ្ដាប់ដៃនីសុភីកែងនីសុភីណែផាកៅជាយើងប្រើកណ្ដាប់ដៃនីសុភីបោះចង្គង់វែងបោះចង្គង់វែងសមបោះចង្គង់វែងទៀតឆ្វេងឆ្វេងមួយប៉កែកណ្ដាប់ដៃមួយចង្គង់មកហើយកណ្ដាប់ដៃផាកៅកណ្ដាប់ដៃផាកៅកណ្ដាប់ដៃនីសុភីកណ្ដាប់ដៃទៅមកដូរគ្នាណែស្ដាំម្ដាយវិញចូលមួយកែងទៀតអូហូយស្ដាំម្ដាយចូលឡងខ្លួនផាកៅកណ្ដាប់ដៃផាកៅមកវិញកិច្ចផុតចូលចាប់បាតបេះមួយកែងអូហូយទឹកទី3រោងបាទប្រិមិត្តទូរទស្សនិកជនលើមកទស្សនាទឹកទី3នៃការប្រកួតជាបន្តទៀតបង្គោលក្រហមកីឡាករកម្ពុជានីសុភីបង្គោលខៀវកីឡាករថៃផាកៅហើយស្ដាំមកជើងទៅលើផាកៅផាកៅទាត់ឆ្វេងម៉ាត់ឆ្វេងអូមកសិនតែស្ទួនគ្នាអញ្ចឹងឯងពិបាកដែរណានេះធាក់ស្ដាំមកជើងត្រឡប់ទៅវិញធាក់ស្ដាំមកជើងទៀតនីសុភីចូលចាប់បោះចង្គង់វែងបានមួយចង្គង់ផាកៅខ្ទាស់កណ្ដាប់ដៃនីសុភីកែងនីសុភីកែងនីសុភីកែងនីសុភីកណ្ដាប់ដៃនីសុភីផាកៅញាក់នីសុភីមិនទុកឱកាសឲ្យគេធាក់ស្ដាំមកជើងហើយគៀងណែបោះចង្គង់វែងមួយចង្គង់កែងផាកៅនីសុភីតាមចាញ់វិញបោះចង្គង់វែងខាវឆ្វេងទៅលើដងខ្លួនខាវឆ្វេងទៅលើផ្ទៃមុខស្ដាំណែមកស្ដាំម្ដាយវិញចូលកណ្ដាលភ័ក្ត្រាញាក់តាមមកទៀតតាមមាត់ស្ដាំម្ដាយទៅលើផាកៅមាត់ស្ដាំទៅលើដងខ្លួនផាកៅចូលចាប់បុកកែងហើយក៏ជុំគង់វែងទៅដល់កណ្ដាលលោកឲ្យឆ្វេងតាមធាក់ស្ដាំមកជើងចាប់ជើងបានទាត់មកចាញ់ទេកែងនីសុភីអោអញ្ញាកណ្ដាលបំបែកធាក់ស្ដាំមកជើងទៅលើផាកៅធាក់ស្ដាំបន្តទៀតញាក់មាត់ស្ដាំម្ដាយផាកៅទាត់ឆ្វេងបានមកជើងនីសុភីចូលចាប់បោះជុំគង់វែងផាកៅទាត់ឆ្វេងនីសុភីចូលចាប់ទៀតបោះចង្គង់វែងផាកៅទាត់ឆ្វេងនីសុភីម៉ាត់ស្ដាំចូលដងខ្លួនម៉ាត់ស្ដាំបដូរក្រាប់ដៃទាត់ឆ្វេងមកលើនីសុភីនីសុភីម៉ាត់ស្ដាំម៉ាត់ស្ដាំទៅលើដងខ្លួនធាក់ស្ដាំថែមទៀតស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំចង្គង់វែងទាត់ឆ្វេងមកនីសុភីថយចូលចាប់កែងកណ្ដាប់ដៃនីសុភីអូហូយមកទឹកនេះនីសុភីធាក់ស្ដាំស្ដាំចូលអូយកណ្ដៀតក្អមមួយទាត់ឆ្វេងមកជើងបានវិញពីរជើងកិច្ចផុតទៅហើយនីសុភីស្ដាំមួយដៃចូលដងខ្លួនមួយដៃទៀតចូលភក្ត្រាធាក់ស្ដាំថែមមួយជើងទៀតហើយក៏នៅតែបន្តតាមតាមចូលមួយដៃឥឡូវហ្នឹងកណ្ដាប់ដៃស្ដាំនីសុភីមួយដៃទៅលើភក្ត្រាផាកៅដើរចូលផាកៅរៀនទុនហើយមែននៅតែទឹកណារឹងរហូតណាមនុស្សមែនមនុស្សយន់ណាត្រូវច្រានស្រុតដូរគ្នាហ្នឹងស្ដាំមួយដៃពីនីសុភីអឺផាកៅបាត់ឆ្វេងមួយជើងពីរជើងនីសុភីមាត់មួយចង្គោមួយដៃហើយថែមមួយចង្គងទៀតចំទឹកទី3បាទបង្គោលក្រហមកីឡាករកម្ពុជានីសុភីបច្ចុប្បន្នអតីតឡុងសុភីធាក់ស្ដាំមួយជើងទៅលើផាកៅបាទចូលចាប់ចាប់ហើយចាប់ហើយក៏រុញរុញហើយរុញហើយកណ្ដាប់ដៃនីសុភីវាយហើយដកខ្លួនចេញមកវិញហើយឆ្វេងមកជើងទៅលើអេណែផាកៅចំភក្ត្រាអេណែអូគៀងគៀងឆ្វេងម្ដងទាត់ឆ្វេងមកជើងខុសអូទាត់ឆ្វេងមកជើងចំអូទៅស្ដាំម្ដងចង្គង់មួយចង្គង់ទៀតហើយចាប់ចង្គង់នីសុភីចង្គង់នីសុភីផាកៅតាមនីសុភីដកថយមកវិញនេះស្ដាំមួយជើងចំភក្ត្រាលោកឆ្វេងនីសុភីគៀងដើរចូលបត់កែងមួយប៉ះខុំនីសុភីតាមធាក់ចាប់ជើងបានកណ្ដាប់ដៃវាយមួយដៃស្ដាំទៅលើដងខ្លួនផាកៅស្ដាំមួយដៃចូលកណ្ដៀងខុំផាកៅទប់ឆ្វេងមួយជើងត្រឡប់វិញនីសុភីចូលចាប់ផាកៅគ្រីបជាប់ចង្គង់នីសុភីចង្គង់នីសុភីនីសុភីដើរចូល
ចូលចាប់កែងកណ្ដាប់ដៃទៅលើភក្ត្រាផាកាវហេស្ដាំរៃចូលក្រៀនកោបហើយអោបក្រីបអញ្ញាក្ដាលបំបីចេញចូលចាប់កណ្ដាប់ដៃទៅមកនេះសុភីនៅតែតាមស្មាត់ដៃចូលដងខ្លួនផាកាវតោះកែងនីសុភីកែកែងថ្មលផាកាវຕົកឆ្វេងមកជើងទៅលើនីសុភីលាត់លោណាកណ្ដាប់ដៃនីសុភីវាយចូលក្រៀនកោកែងនីសុភីអាកែងគោះកែងបាត់កណ្ដាប់ដៃស្ដាំសើឆ្វេងអូហុយពេញពេញសាច់អានេះបានសិនតែបន្ទុទៅទៀតហើយចូលអោបក្រីបជាប់អញ្ញាក្រាលបំបែកបន្តការប្រកួតតែតែជ្រុងតដែលតុតឆ្វេងមកជើងមើលនីសុភីនីសុភីដើរចូលសើឆ្វេងម្ដៃចូលក្ដៀតអមកក៏ញ៉ាក្ដាលបំបែកអេទឹកទី5ជាទឹកបដាច់ព្រាត់ Final ទស្សនាទឹកទី5ដែលជាទឹកបដាច់ព្រាត់បង្គោលក្រហមកីឡាករកម្ពុជានីសុភីបច្ចុប្បន្នអតីតឡុងសុភីបង្គោលខៀវកីឡាករថៃផាកាវនីសុភីជាយានតាមដេញចូលចាប់កាចបច្ច្រាជង្គង់នីសុភីមួយជង្គង់ល្អណាស់ពីរជង្គង់កាចត្រីបចេញមកទៀតលើកជើងផ្ទោះអាញាក្រាលបំបែកបានពីរជង្គង់បាទនីសុភីចូលចាប់ជង្គង់នីសុភីថាកៅលើកជើងផ្ទោះបាទបិទចិត្តឈឹងនីសុភីចេញជង្គង់មិនរួចទេបាទបច្ចេកទេសនៃការបិទបាំងការពារជង្គង់នេះល្អណាស់ពីពីបដូរចូលរុះកែងធ្វើឲ្យមិនកើតទេសើចស្ដាំមិនត្រូវបាកៅຕົកឆ្វេងនេះពីខៅស្ដាំចូលដងខ្លួនឲ្យជង្គង់ស្ដាំមួយជង្គង់ទៀតទៅហើយអោបរុកផ្ទាស់ជាប់ណែ3 4ដៃញុលញុលដល់ទៅហៅមុខបាទបាទញ៉ាក្ដារទៀងមកក្ដារសង្វៀនឲ្យបន្តការប្រកួតទៅតែកន្លែងហ្នឹងដូចឆ្ងាញ់តើឯងខៅស្ដាំរៃចូលដងខ្លួនផាកៅស្ដាំរៃទៀតផាកៅរត់ទៅតែជ្រក់ទៅឆ្វេងមកជើងមើលនីសុភីនីសុភីគៀងឲ្យចូលជ្រុងដដែលកណ្ដាប់ដៃនីសុភីស្ដាំឆ្វេងស្ដាំឆ្វេងទាត់ឆ្វេងបានមកជើងចាញ់មកវិញជុំគង់ហោះហើយក៏អាកៅដកឃ្លាចេញនីសុភីគៀងឲ្យចេញពីជ្រុងនឹងទេបាទតាត់ឆ្វេងមកជើងមកលឺនីសុភីនីសុភីតាត់ស្ដាំមកជើងអាកៅតាត់ឆ្វេងញាក់នីសុភីតាត់ស្ដាំអាកៅថយផុតនីសុភីតាត់ស្ដាំថយផុតទៀតចូលចាប់ចាប់ចប់ទឹកទី5ទៅហើយរងចាប់ទីស្មារបង្គោលក្រហមកីឡាករនីសុភីនិងកីឡាករបង្គោលជើងដែលបន្ទុកជាលទ្ធផលបង្គោលក្រហមកីឡាករកម្ពុជានីសុភីបាទគឺឈ្នះកីឡាករផាកាវបង្គោលខៀវកីឡាករថៃដោយពិន្ទុ